chú tao ăn cái này bắt បាទអរគុណបាទខ្ញុំជួយសិតទុកជួយជួយចឹងបាទបាទអរណាស់ស្គាមណាស់ស្គាមអរអរឡងឡងមកទឹកកន្លងទៅនេះយើងបានតស៊ូជាមួយវាគេថៃអំពីបញ្ហាតំបន់ជុំវិញប្រាសាទព្រះវិហារខ្ញុំសូមជាតកានេះបញ្ជាក់ជូនមតិសាធារណៈយើងថា มันแม่นปัญหาประสาทพระวิหารเด้ปัญหาประสาทวิหารคือไทยตัวสกอตถ้าរបស់កម្ពុជាให้ปัญหาในตรงตำบลจุมมิประสาทพระวิหารนี้ให้យើងសូមស្នើតុលាការបកស្រាយលក្ខខណ្ឌនៃតុលាការបកស្រាយលុះត្រាតែមានទំនាស់អំពីអត្តន័យនិងវិសាលភាពនៃសាលក្រមអំពន 162គឺថាតំណោះអំពីអត្តន័យនៃវិសាលភាពសាលក្រមអំពីបានតុលាការគេបកស្រាយជាងបានបកស្រាយតាមផ្លូវច្បាប់ជូនតុលាការថាវាមានតំណោះអំពីអត្តន័យនៃវិសាលភាពនៃសាលក្រមឆ្នាំ162គឺតំណោះតាំងពីឆ្នាំ1620ខែកក្កដាប្រមាណថ្ងៃក្រោយពីសាលក្រមខែមិថុនាឆ្នាំ162ថៃបានធ្វើរបងខ្សែលួសនៅមុខប្រាសាទព្រះវិហារតែប្រមាណម៉ែត្រពីប្រាសាទព្រះវិហារនេះជាអង្គពើធ្វើ ជាឯកតោពាក្យគីមិនស្រាច់ច្បាប់តរទេសោះពេលនោះតាមប្រទេសកម្ពុជាយើងពេលនោះនាយករដ្ឋមន្ត្រីយើងពេលនោះប្រកាសណាព្រះរាជបិតាថាបញ្ញត្តិនាកោតក៏បានតវ៉ាដូចតែមានតំណោះតាំងឆ្នាំ62មកឥឡូវនេះក្នុងពេលថ្មីៗនេះក៏មានតំណោះទៀតឆ្នាំ 2008 គឺថៃបានចេញឯកសារជាផ្លូវការ2របស់ក្រសួងការបរទេសឆ្នាំ 2008 និង 2011 ទាមទារ 4.6 ក្រមាដុល្លារបានធ្វើការស្ទានពានយើងជាយោធាយ៉ាងទងទីធំឆ្នាំ 2008-2011-2012បានដាក់កងទ័ពនៅមួយដុំនៅភ្នំត្រប់ដូចនេះព្រឹត្តិការណ៍ថ្មីៗទាំង3នេះជាតំណោះថ្មីទៀតចឹងបានយើងបង្ហាញតុលាការឲ្យឃើញថាមានតំណោះអំពីអត្តន័យនៃវិសាលភាពដើម្បីតុលាការសុខចិត្តបោះស្រាយនេះជាជំហានទី1ដែលយើងត្រូវជំនះឲ្យតុលាការសុខចិត្តបោះស្រាយបើតុលាការសុខចិត្តបោះស្រាយហើយ មានន័យយ៉ាងមួយទៀតបកស្រាយបកស្រាយយើងចង់ឲ្យតុលាការបកស្រាយអំពីមូលអង្គហេតុនិងអង្គច្បាប់មកជាប់គ្នាព្រោះសារក្រមហុកស្ពីមានពីរផ្នែកអង្គហេតុមួយនិងអង្គច្បាប់នេះគេផ្អែកលើអង្គហេតុដើម្បីកាត់ក្តីហើយអង្គហេតុនេះតុលាការបានបញ្ជាក់យ៉ាងច្បាស់លាស់ថាភាគីទាំងពីរបានទទួលស្គាល់ផែនទីឧបសម្ព័ន្ធមួយ ដែលដាក់កម្មការចម្រុះបារាំងសៀមតាំងពីពាន់1906បានធ្វើផែនទី ប្រាសាទព្រះវិហារនៅក្នុងទឹកដីកម្ពុជាខ្ញុំសូមសង្កត់ទៅបញ្ហាទឹកដីនេះនៅក្រមអធិបតេយ្យភាពរបស់កម្ពុជាវាអធិបតេយ្យភាពកម្ពុជាចំណុចទី2នៃសារក្រមនេះបានបញ្ជាក់ឡើងមួយទៀតដូច្នេះសូមឲ្យដកកងទ័ពចេញពីប្រាសាទព្រះវិហារតំបន់ជុំវិញប្រាសាទព្រះវិហារតែក្នុងទឹកដីកម្ពុជាដូច្នេះទឹកដីកម្ពុជានៅកន្លែងណាទឹកដីកម្ពុជាត្រូវតែមានកំណត់មានព្រំដែនរបស់វាហើយព្រំដែននេះបានកំណត់ដោយផែនទី 1861ហើយតំបន់ជុំវិញប្រាសាទព្រះវិហារនេះនៅក្នុងតំបន់មួយដែលកំណត់ដោយផែនទីឧបសម្ព័ន្ធមួយគឺតំបន់ព្រំដែនរបស់កម្ពុជានិងថៃនៅក្នុងឧបសម្ព័ន្ធមួយនេះណាហើយកន្លងមកនេះតាមប្រវត្តិរបស់តុលាការយុតិធម៌រាជជាតិគេកាត់ដីធម្មតាគេតែងតែយោងទៅអង្គហេតុដើម្បីបកស្រាយអង្គច្បាប់បើសិនជាអង្គច្បាប់នេះអាចទាំងសងទៅលើអង្គហេតុ ដូចជាក្នុងករណីប្រាសាទព្រះវិហារតំបន់ជុំវិញប្រាសាទព្រះវិហារនេះព្រោះអង្គច្បាប់អាចទាំងស្រុងទៅលើអង្គហេតុតុលាការត្រូវតែយកអង្គហេតុមកបកស្រាយជាមួយអង្គច្បាប់ដូច្នេះយើងបង្ហាញជាផ្លូវច្បាប់ជូនតុលាការឲ្យឃើញថាផែនទីឧបសម្ព័ន្ធមួយនេះគឺជាផ្នែកមួយកាត់បន្ទាច់ពីអង្គហេតុដោយសារតុលាការបានសម្រេចនូវអង្គហេតុថាផែនទីនេះជាផែនទីព្រំប្រទល់រវាងប្រទេសទាំងពីរដែលប្រទេសទាំងពីរទទួលស្គាល់ហើយ បានមិនចាំបាច់និយាយដល់ខ្សែព្រំដែនណែបានចែកទឹកទេហើយកន្លងមកនេះនៅតុលាការទឹកមុននេះខាងពាក្យទីថៃក៏បានលើកហើយលើកទៀតនៅផែនទីជាច្រើន
ហើយជាមកនិយាយក្នុងនោះមានផែនទីបានចែកទឹកដែលតុលាការបានទាត់ចោលមិនយកមកពិនិត្យតាមប៉ុនរបស់ទូពីខ្ញុំបាននិយាយថាប្រហែលជាគេភ្លេចឬក៏ប្រហែលជាគេធ្វើជាភ្លេចថានៅពេលប៉ុនរបស់ទូពីតុលាការបានយកផែនទីតែមួយគត់គឺផែនទីឧបសម្ព័ន្ធមួយយកមកបកស្រាយតំបន់ជុំវិញប្រាសាទព្រះវិហារនេះ ក្រោយពីនៅICJ តើកម្ពុជាត្រៀមលក្ខណៈយ៉ាងម៉េចដែរដើម្បីមុនពេលដែលប្រកាសនៅសាលាការណាយើងអស់យើងនៅស្គៀមនៅចាំតុលាការបោះស្រាយយើងបានពន្យល់ណាមូលហេតុច្បាប់អស់ហើយយើងចាំតុលាការបោះស្រាយតើគេកំណត់ថាថ្ងៃណាខែណាដើម្បីប្រកាសសាលាការណាគេមិនទាន់បានកំណត់ទេប៉ុន្តែខ្ញុំប្រមាណមើលទៅមុនដាច់ប្រហែលជានៅមុនដាច់ឆ្នាំនេះ ក្នុងកំឡុងការតស៊ូគ្នាតើយើងបានឃើញចរិតរឿងអាកប្បកិរិយាថៃបានសម្ដែងយ៉ាងណាអាកប្បកិរិយាថៃក៏នៅតែភាពក្រឡិចក្រឡិចដូចជាធាតុពិតរបស់ណាប្រទេសនេះនេះគេបានយកផែនទីដដែលផែនទីបែងចែកទឹកមកនិយាយដដែលដែរក៏បានមួយបង្កាច់យើងថាឆ្នាំ60ក្នុងទសវត្ស ឆ្នាំ60នោះយើងមិនបានតវ៉ាទេគឺតែគេធ្វើព្រំដែនលុបបាលានៅមុខប្រាសាទព្រះវិហារនេះបញ្ជាក់ដែរយើងបានតវ៉ាខ្ញុំបានជំរាបរដ្ឋមន្ត្រីការបរទេសពីនោះនាយករដ្ឋមន្ត្រីពីនោះដែលជាទ្រង់រំកន្ទល់ព្រះបរមរាជនាកោដ្ឋក៏បានតវ៉ាទៀតជាជំនុំតំណោះតាំងពីនៅម៉ោងរហូតដល់តំណោះពីពាន់8រហូតដល់សប្តាហ៍នេះ ខ្ញុំបានជំរាបថាសម្ដេចនាយកកាត់បានសន្តានយុត្តកម្មទូរស័ព្តជាមួយអ្នកស្រីយុនីឡាស៊ីនូវ៉ាតាឯកឧត្តមហាធិបតីមិនអាចជួយយ៉ាងម៉េចដល់ខ្ញុំបានដឹងពីព្រោះណាយើងបានលើកបញ្ហានេះទៅតុលាការយុតិធម៌អន្តរជាតិហើយទុកឲ្យតុលាការកាត់ដីហើយកន្លងមកសម្ដេចនាយករដ្ឋមន្ត្រីផ្នែកដែលជួលយុត្តកម្មក៏បាននិយាយជាមួយលោកស្រីលោកជំទាវយិនឡាយុត្តកម្មថៃខ្ញុំក៏បាននិយាយផ្ទាល់ជាមួយរដ្ឋមន្ត្រីទូជាការសម
and what the snatch scheme, the social team, time cars, and like Batulaka. Some awkward. Okay.